សួស្តីអ្នកទាំងអស់គ្នាតថ្ងៃនេះខ្ញុំយកប្រយោគថ្មីមកចែករំលែកជាមួយអ្នកទាំងអស់គ្នាណាអញ្ចឹងយើងរៀនប្រយោគថ្មីប្រយោគអង់គ្លេសរបស់យើងមួយវីដេអូថ្មីទៀតហើយតោះយើងចូលមើលទាំងអស់គ្នាកុំឲ្យខាតពេលយូរហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងណាអរគុណច្រើន What a border What a border What a border ពិបាកចិត្តម្លេះឬក៏អ្វីមួយដែលមករំខានចិត្តណាឬក៏រំខានម្លេះ Do me a favor Do me a favor ជួយខ្ញុំរឿងមួយពាក្យហ្នឹងស្មើនឹងពាក្យថាplease help me ណា We will break but not bend We will break but not bend យើងនឹងបំបែកប៉ុន្តែមិនពុត Get out of my sight Get out of my sight ចេញផុតពីភ្នែកខ្ញុំ Have a good trip Have a good trip ធ្វើដំណើរឲ្យសុខសប្បាយភាព This doesn't behoove you This doesn't behoove you នេះមិនសមនឹងអ្នកទេ What do you want from me What do you want from me តើអ្នកចង់បានអ្វីពីខ្ញុំ Come with me Come with me មកជាមួយខ្ញុំ I have to leave early today I have to leave early today ខ្ញុំត្រូវចាកចេញពីព្រលឹមថ្ងៃនេះ He had a narrow escape He had a narrow escape គាត់មានការរត់គេចតូចចង្អៀតថាពិបាករត់គេចចឹងណាយើងគេចពីអ្វីមួយវាពិបាកហ្នឹងគេប្រើពាក្យថា narrow ហ្នឹងឯង narrow escape What are your likes and dislikes What are your likes and dislikes តើអ្នកចូលចិត្តនិងមិនចូលចិត្តអ្វីខ្លះ What are you talking about What are you talking about តើអ្នកកំពុងនិយាយអំពីអ្វី Join me Join me ចូលរួមជាមួយខ្ញុំ I have no alternative I have no alternative ខ្ញុំគ្មានជំរើសជំនួសទេឬក៏យើងនិយាយន័យមួយទៀតថាខ្ញុំគ្មានជំរើសផ្សេងទេ I feel much better I feel much better ខ្ញុំមានអារម្មណ៍ប្រសើរជាងមុន Enjoy yourself Enjoy yourself តាមសប្បាយ Didn't you go to the cinema yesterday Didn't you go to the cinema yesterday តើអ្នកមិនបានទៅរោងកុនកាលពីម្សិលមិញទេ May you be successful May you be successful សូមឲ្យអ្នកទទួលបានជោគជ័យ It's my pleasure It's my pleasure វាជាសេចក្តីរីករាយរបស់ខ្ញុំ Please come as soon as possible Please come as soon as possible សូមមកឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន He became bankrupt He became bankrupt គាត់ខ្សែទុន What's nonsense What's nonsense Nonsense ហ្នឹងបានន័យថា
មិនសមហេតុផលឬក៏វាអត់ប្រយោជន៍មិនសមហេតុផលអីទេ Don't be ridiculous Don't be ridiculous កុំលេងសើច I did not understand I did not understand ខ្ញុំមិនយល់ទេ Where are you from Where are you from តើអ្នកមកពីណា I got it I got it ខ្ញុំយល់ហើយខ្ញុំទទួលបានហើយ I wish you well I wish you well ខ្ញុំជូនពរអ្នក Everything is fine Everything is fine គ្រប់យ៉ាងគឺល្អ Are you kidding Are you kidding តើអ្នកកំពុងតែលេងសើចមែនទេ Daily exercise make you fit and healthy Daily exercise make you fit and healthy ការហាត់ប្រាណប្រចាំថ្ងៃធ្វើឲ្យយើងមានរាងស្អាតនិងសុខភាពល្អ